តើតន្ត្រីនៅកម្ពុជាទទួលបានពានរង្វាន់ប្រាក់ពិភពលោកនៅក្នុងចំណោមប្រទេសចំនួន45នេះឱកាសចូលរួមពីពัวពិភពលោកនៅប្រទេសឌូបៃហើយពានរង្វាន់នេះគឺជាស្នាដៃមួយដែលមានតម្លៃជាប្រវត្តិសាស្ត្រហើយបានបញ្ជាក់ពីការទទួលស្គាល់នៅមុខមាត់កម្ពុជាលើឆាកអន្តរជាតិនិងធ្វើឲ្យគេឈ្មោះរបស់កម្ពុជាបានល្បីល្បាញជាសកល ក្រសួងពាណិជ្ជកម្មនាព្រឹកថ្ងៃទី4ខែឧសភាឆ្នាំ2022បានរៀបចំពិធីអបអរសាទរព្រឹត្តិការណ៍ជាកម្ពុជាទទួលបានពិនរង្វាន់ប្រាក់ពិភពលោកពីគណៈកម្មការរៀបចំពិព័រណ៍ពិភពលោកនិងការិយាល័យពិព័រណ៍អន្តរជាតិ BIE ក្រោមអធិបតីភាពអាដាមប៉ាន់សូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងជាប្រធានគណៈកម្មការអន្តរក្រសួងដើម្បីរៀបចំនិងចូលរួមពិព័រណ៍ពិភពលោក នឹងពិព័រណ៍ពាណិជ្ជកម្មអន្តរជាតិនិងជាអក្សញ្ញសនងការកម្ពុជាសម្រាប់ពិព័រណ៍ពិភពលោកឆ្នាំ2020នៅឌូបៃពិធីនេះមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃกระทรวงស្ថាប័នពពាន់សិល្បៈកលសិល្បការណីនិងអ្នកសាព័ត៌មានជាច្រើនរូបនៅក្នុងឱកាសនោះរដ្ឋមន្ត្រីប៉ាន់សូសាបានសម្ដែងដល់ការកោតសរសើរនិងបានធ្វើតម្លៃគុពូចំពោះមន្ត្រីពពាន់ទាំងអស់របស់กระทรวงពាណិជ្ជកម្មសមាជិកសមាជិកាគណៈកម្មការអន្តរក្រសួងដើម្បីរៀបចំនិងចូលរួមពិព័រណ៍ពិភពលោក និងពីពាណិជ្ជកម្មអន្តរជាតិសិល្បករសិល្បករនៃក្រមការងារវិជ្ជាស្ថានមហូបអាហារកម្ពុជាពាណិជ្ជករកម្ពុជាពីក្រុមហ៊ុន Beyond Retail Business និងភ្នាក់ងារពពន់ដតៃទៀតដែលបានខិតខំប្រឹងប្រែងជំនះរាល់ឧបសគ្គក្នុងការរៀបចំនិងចូលរួមនៅក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រកម្រិតពិភពលោកមួយនេះរហូតទៅដល់បានជោគជ័យជួនជាតិមិត្តភូមិទូស្ថិតក្នុងតលតិសាដល់លម្បាក់ដែលពិភពលោកទាំងមួយកំពុងជួបប្រទេសនៅវិបត្តិនៃជំងឺរាតត្បាត Covid-19 ក្តី។ អដាមរដ្ឋមន្ត្រីបានទទួលឋានៈជាលទ្ធផលព្រះរាជាចារកម្មកម្ពុជាបានទទួលពានរង្វាន់ប្រតិភពโลกមួយគ្រឿងពីគណៈកម្មការរៀបចំពីពលពិភពលោកនិងការិយាល័យពីពលអន្តរជាតិ BIE លើផ្នែកការរចនាពលលាជាតិបានល្អជាងគេក្នុងសង្កាត់និរន្តរភាព ក្នុងចំណោមប្រទេសចំនួន45ដែលមានទីតាំងស្ថិតនៅក្នុងសង្កាត់នោះហើយនេះគឺជាលើកទី2ដែលកម្ពុជាមានកិត្តិយសបានទទួលពានរង្វាន់ប្រាក់នេះបន្ទាប់ពីបានទទួលពានរង្វាន់ប្រាក់លើកដំបូងពីការចូលរួមពិព័រណ៍ពិភពលោកឆ្នាំ2015នៅទីក្រុងមីឡង់ប្រទេសអ៊ីតាលីអេដាំរដ្ឋមន្ត្រីប៉ានសូរសាបានបន្តឲ្យដឹងថាពានរង្វាន់នេះគឺធ្វើឡើងតាមរយៈការវិម្លាយយ៉ាងសុក្រិតដោយប្អ្អាយលើការរៀបចំតបតែងពលលាជាតិស្របតាមខ្លឹមសារនិងប្រធានបទរួមទាំងកំណត់ទៅតាមទំហំនិងប្រភេទពលលាជាតិ ដោយត្រូវឆ្លងកាត់ការវិតម្លាយប្អိုက်លឺទ ত্ত্ব ពីបរួមចំនួន3ទី1ស្ថាបត្យកម្មនិងទស្សនវិភាពទី2ការរចនាពលលាជាតិនិងទី3ការបកស្រាយប្រធានបတ်អេដាមរដ្ឋមន្ត្រីបានបន្ថែមទៀតថាពេញរង្វាន់នេះជាស្នាដៃមួយដែលមានតម្លៃជាប្រវត្តិសាស្ត្រ ហើយបានបញ្ជាក់ពីការទទួលស្គាល់មុខមាត់កម្ពុជាលើឆាកអន្តរជាតិនឹងធ្វើឲ្យគេឈ្មោះរបស់កម្ពុជាបានល្បីល្បាញជាសកលតាមរយៈការរៀបចំនិងចូលរួមក្នុងព្រឹត្តិការណ៍កម្រិតពិភពលោកនានាព្រមទាំងនាំមកនៅមុខតកភិបជូនជាតិក្នុងការចូលរួមពិព័រពិភពលោកឆ្នាំ2020នៅឌូបៃគួររំលឹកផងដែរថាកម្ពុជាធ្លាប់មានប៉ាតពិសោធន៍និងទទួលបានជោគជ័យចំនួន4លើករួចមកហើយក្នុងការចូលរួមពិព័រពិភពលោកចាប់តាំងពីឆ្នាំ2000រហូតដល់បច្ចុប្បន្នក្នុងនោះពិព័រពិភពលោក2005 នៅទីក្រុង AG ប្រទេសជប៉ុនពីពាវពិភពលោក2010នៅទីក្រុងសៀងហៃប្រទេសចិនពីពាវពិភពលោកឆ្នាំ2015នៅទីក្រុងមីឡង់ប្រទេសអ៊ីតាលីនិងពីពាវពិភពលោកឆ្នាំ2020នៅឌូបៃនៅសហាភិបអារ៉ាប់រួមនៅឆ្នាំ2025ខាងមុខនេះដើរមានការអនុញ្ញាតពីរដ្ឋាភិបាលកម្ពុជានឹងចូលរួមពីពាវពិភពលោកឆ្នាំ2025អូសាខាកាន់សៃជប៉ុន